បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងតាមដានតាមដានតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបានតំណាងក្រុមហ៊ុន EPC ក៏មានបាទពិធីនបတ်មួយទៀតតាក់ទងទៅនឹងបញ្ហាកបោឬក៏គ្រោះក្នុងក្រពេញប្រូស្តាតបាទកបោឬក៏គ្រោះក្នុងក្រពេញប្រូស្តាតដែលយើងហៅថា a prostate stone or prostatic calcification យើងមួយគេហៅថាកំបោរក្នុងក្រពេញប្រូស្តាតមួយគេហៅថាគ្រោះក្នុងក្រពេញប្រូស្តាតបាទមុននឹងបន្តប្រតិបត្តិត定តទៅនឹងកំបោរឬក៏គ្រោះក្នុងក្រពេញប្រូស្តាតនៅក៏សូមជម្រាបជូនសិនដែរថាកម្មវិធីនេះគឺថាឧបត្ថម្ភដោយក្រុមហ៊ុន NBC កម្មវិធីនឹងពលលើសុខភាព បាទគណៈកម្មាធិការពិលុះសុខភាពនេះឧបត្ថម្ភដោយក្រុមហ៊ុន ABC ហើយក្រុមហ៊ុន ABC យកមានបត់ពិសោធន៍ជាង20ឆ្នាំមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់នៅក្នុងការដោះស្រាយបញ្ហាសុខភាពបាទបងបងប្អូនប្អូនដែលមានចំណាប់ចាប់អារម្មណ៍ក្នុងការចង់ចេះចង់ដឹងក៏ដូចជាក្នុងការទំនាក់ទំនងមកកាន់ក្រុមហ៊ុនអាចនៅអញ្ជើញទីមួយគឺថាអញ្ជើញមើល YouTube ដើម្បីទទួលបានចំណេះដឹង បាទ YouTube យើងវាយពាក្យ ABC ពលលឺសុខភាព ABC ជាភាសាអង់គ្លេសហើយដកឃ្លាហ្នឹងទៅពលលឺសុខភាពណា ABC ដកឃ្លាហ្នឹងទៅពលលឺសុខភាពបាទចំណែកឯ page ហ្នឹងក៏ ABC ពលលឺសុខភាពដែរបាទហើយ Facebook ហ្នឹងឈ្មោះខ្ញុំបាត់ផ្ដាល់តែម្ដងគឺ PANG LEE HOU បាទ P A N G ដកឃ្លាទៅគឺ L W E H O U V បាទเพจហ្នឹងក៏អញ្ចឹងដែរគឺប៉ាងលីហៅដូចគ្នានៅเพจផង Facebook ផងបាទไอ้เพจមួយទៀតគឺប៉ាងលីហៅ EBC បាទក្រុមហ៊ុន EBC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ក្រោយមន្ទីរពេទ្យលុកសង់ចម្ងាយប្រហែលជា 250m តាក់ទងលេខទូរស័ព្ទមាន012ឬ015 98 11 25 9811 25បាទបាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន NBC ណាអាចទំនាក់ទំនងណាបើសិនបងបងប្អូនព្រិមិតយើងបានទូរសនាហើយហើយមានចំណាប់ចប់អារម្មណ៍អាចសុំតេកតោមកកាន់ប្រព័ន្ធទូរស័ព្ទឬក៏តាមផេកតាម Facebook បាទរបស់ខ្ញុំបាទបាទឥឡូវចូលទៅដល់ប្រធានបត់តេកតងទៅនឹងជំងឺគ្រោះក្ពិញប្រូស្តាតឬក៏ ជាជំងឺកាល់ស្យូមក្បោជាប់ក្កពេញប្រូស្តាតណាបាទយើងដឹងហើយក្កពេញប្រូស្តាតហ្នឹងបើខ្ញុំបានបញ្ញល់នៅក្នុងប្រធានបတ်មុនមុនអនិយាយពីការរីកក្កពេញប្រូស្តាតណាប៉ុន្តែឥឡូវនេះយើងនិយាយពីកាល់ស្យូមឬក៏គ្រោះអាហ្នឹងអាចមានគ្រោះទៀតណាបាទក្នុងក្កពេញប្រូស្តាតហ្នឹងក៏មានដែរហើយគាត់តែគ្រោះវាមិនសូវជាកើតឡើងទេច្រើននៅក្បោអាហ្នឹងបើក្បោគេចអត់ផុតទេគ្រប់គ្នាទាំងអស់ បាទយើងហៅថា prostate calcification ឬក៏ prostatic បាទ calculus ឬក៏ prostate stone ក៏បានណាបាទយើងមើលរូបឃើញហ៎បាទក្កពេញ prostate យើងដឹងថាជាក្កពេញមួយដែលនៅក្រោមប្លោកនោមបាទក្កពេញមួយនៅក្រោមប្លោកនោមឱ្យនៅចំពាក់កណ្ដាលក្កពេញ prostate ហ្នឹងមានអឺតយោពង្ហូណាមានរុនពង្ហូទឹកនោម ដែលចេញពីផ្លោកនោមមកចូលឆ្លងកាត់ក្រពេញប្រូស្តាតហើយចេញមកតាមប្រព័ន្ធអឺផ្លូវភេទរបស់បារោសហ្នឹងឃើញទេអញ្ចឹងក្រពេញប្រូស្តាតនេះគឺត្រូវទឹកនោមត្រូវឆ្លងកាត់ដល់ហ្នឹងណាអញ្ចឹងហើយវាកើតរឿងហ្នឹងអាចទូទៅបាទឥឡូវចូលទៅដល់ជំងឺហ្នឹងជំងឺគ្រោះក្រពេញប្រូស្តាតឬក៏ជំងឺកាល់ស្យូមជាប់ក្រពេញប្រូស្តាតជាប្រភេទជំងឺដែលកាល់ស្យូមកาะជាប់ក្រពេញប្រូស្តាត ហើយអ <ination noises> ាចបង្កើតទ yani ៅជាគ្រោះនៅស្ទះជញ្ជាំងក៏ពេញប្រូស្តាតផងដែរគ្រោះអាចមានតិចឬច្រើនអាស្រ័យទៅតាមរាងកាយរបស់មនុស្សម្នាក់ម្នាក់បាទបាទជំងឺហ្នឹងគឺអឺកិច្ចមិនសូវផុតទេនិយាយចាំទៅគឺថាកិច្ចអត់ផុតទេបាទកាល់ស្យូមវាត្រូវជាប់មានណាអាហ្នឹងហើយបើសិនកាល់ស្យូមក៏យូយូទៅគ្រោះទៀតហើយអ្នកដែលមានគ្រោះច្រើនតែជូនកាល់វាមកពីរឿងគ្រោះតម្រង់ណោមមកបាទគ្រោះល្អិតអិតតូចតូចធ្លាក់មកប្លោកណោម ហើយបានវាចេញមកវាជាប់នៅកន្លែងហ្នឹងទៅជាគ្រោះទៅពេញប្រូស្តាតណែអាហ្នឹងវាកើតកើតមានដោយសារអញ្ចឹងអញ្ចឹងហើយអ្នកដែលកើតគ្រោះតម្រង់នោមបិឈមមកបើមិនគ្រោះហ្នឹងវារាយណារាយហើយវាតូចតូចហើយវាអត់បានសម្អាតយើងអត់មានស្អីលាងណែដើម្បីសម្អាតវាអាហ្នឹងបិឈមមកហើយអាលាងណានេះនេះលាងហ่ะបាទទឹក ক্লো រ៉ូហ្វីលហ្នឹងប្រកាយអាហ្នឹងនៅខ្ញុំបាត់ទទួលទានរាល់ថ្ងៃណាអាហ្នឹងដកវាអញ្ចឹងណាប្រ IMIT យើងណាដកវាហ្នឹងណែទឹក ক্লো រ៉ូហ្វីលហ្នឹង ណែប្រើហ្នឹងកាហ្វេណាល្អណាស់បកកៃណាហាក់ទឹក ক্লো រ៉ូហ្វីលហ្នឹងបាទបាទទទួលទានល្អណាស់ម្នាក់ម្នាក់ត្រូវតែមានណាដើម្បីសម្អាតអាក្រពេញប្រូស្តាតសម្អាតតម្រងនោមអីហ្នឹងអញ្ចឹងគឺស្ដាប់ឲ្យតាន់ជាប្រភេទជំងឺដែលកាល់ស្យូមកក់ជាប់ក្រពេញប្រូស្តាតហើយអាចបង្កកើតជាគ្រោះនៅស្ទះជញ្ជាំងក្រពេញប្រូស្តាតផងដែរ គ្រូអាចមានតិចឬច្រើនអាស្រ័យទៅតាមរាងកាយរបស់មនុស្សម្នាក់ៗអានេះច្រើនក្បោគេហៅថាក្បោក្បោគឺកាល់ស្យូមនឹងឯងបើជាប់នឹងអញ្ចឹងអញ្ចឹងវាបាត់ចិត្តអញ្ចឹងណាវាវាបាត់ចិត្តអញ្ចឹងអញ្ចឹងក្កពេញវាស្តាតនឹងនៅជាប់នឹងផ្លោកนมអញ្ចឹងទឹកนมវាត្រូវហូរឆ្លងកាត់ណាហូរឆ្លងកាត់អញ្ចឹងវានោមមកក្បោអីហ្នឹងមកជាប់ហ្នឹងហើយណាគេខ្ពស់ទេបើនិយាយទៅគឺជំងឺនេះគេខ្ពស់ទេមនុស្សប្រុស គបតែគ្នាហ្នឹងថ្ងៃជាងឲ្យបានយើងត្រូវលៀងណាហើយអ្នកខមិនមែនព្រមតានេះគឺកបោគ្រោះទៅទៀតនេះឥឡូវមើលរូបឃើញទេបាទអាហ្នឹងគ្រោះហ្នឹងកើតមកអញ្ចឹងអាហ្នឹងគេថតតែអានេះរូបពិតនេះនេះរូបពិតបាទនេះនេះនេះរូបពិតគេណារូបពិតដល់ហ្នឹងបាទអានុរូបគេគូដើម្បីដឹងអញ្ចឹងក៏ពេញប្រាសាទហ្នឹងជាប់ផ្លោកណោមហ្នឹងបាទបើសិនក្នុងផ្លោកណោមហ្នឹងក្នុងទឹកណោមហ្នឹងវាមានកបោមានកកច្រើហ្នឹងគឺថាយើងប្រឈមកើតអាហ្នឹង ប្រឈមគេចបំផុតដែរបើទូបីអត់មានគ្រោះក៏មាននៅក្បោដែរហើយក្បោខ្លះលងក្រាស់បាទលងក្រាស់នៅនឹងអញ្ចឹងហើយអាកើតក្បោកើតអីហ្នឹងក៏ប្រឈមរលាកដែរណាបាទក៏ប្រឈមរលាកដែរអញ្ចឹងហើយបានថានេះគឺជាអវ័យមួយដែលមនុស្សប្រុសយើងគួរតែស្វែងយល់ពីព្រោះនេះគឺជាជំងឺរបស់មនុស្សប្រុសមនុស្សស្រីមិនមានទេណាมันមានក្ពិញប្រូស្តាតទេតែវាមានគ្រោះក្នុងផ្លោកណោមអីចឹងដែរណាដូចតែគ្នា តែន <t sealing hisprechen> េះគឺតែកតងគពេញប្រូស្តាតណាបាទហើយគ្រោះហ្នឹងតូចតូចណាគ្រោះហ្នឹងតូចតូចខ្លះអានេះបងរីធំតាមការឆ្លោះបងរីទៅយើងមើលឃើញយ៉ាងហើយមូលហេតុបង្កសួរថាម៉េចបានបានកើតគ្រោះតាមពិតយើងដឹងអាហ្នឹងគឺរឿងហ្នឹងគាត់លើកប្រធានបတ်ហ្នឹងយូរមកជំនាបជូនបងបងប្អូនឲ្យបានជ្រាបបាទមូលហេតុហ្នឹងគឺដឹងហើយតាមណាពែប៉ុននឹងព្រោះធម្មតាអញ្ចេះយើងមានផ្លោកណោមយើងនៅក្នុងលើផ្លោកណោមអស្ចារ្យតម្រងណោមគីនីនេះនៅចកេះនេះណា បាទនៃលើណែណាហើយអាផ្លោកអាតម្រងនោមពីរលើមកបានវាមានទង្ហទៅយោពងហូរទឹកនោមមកបាទសំខាន់ខាងមកហើយជួលមកកាន់ផ្លោកនោមហើយជួលកផ្លាកកាន់ផ្លោកនោមបានទឹកនោមទៅបច្ចែងមកក្រៅតាមរយៈឆ្លងកាត់ក្ពិញប្រូស្តាតមកកាន់ពងហូរនោមបាទរបស់មនុស្សប្រុសហ្នឹងហើយនោមចេញមកអាហ្នឹងអាហ្នឹងប្រព័ន្ធគេហៅថា urinary tract ណាប្រព័ន្ធពងហូរនោមពងហូរនោមនិយាយទេ អញ្ចឹងវាមកខ្សែហ្នឹងហើយគ្រោះវាកើតនៅលើណោះបាទដោយសារការចម្រោះទឹកដែលយើងទទួលទានហ្នឹងវាមានជាតិកំបោរជាតិកាល់ស្យូមមិនច្រើនអញ្ចឹងទៅណាវាកើតទៅជាគ្រោះហើយគ្រោះហ្នឹងវាទៅហូរមកយ៉ាងហ่ะហូរមកហូរហើយហើយក្លាអត់គ្រោះទេប៉ណ្ណណាវាមានវាមានកកកច្រើនគេណាអញ្ចឹងដល់អញ្ចឹងទៅវាត្រូវប្រឈមវាជាប់បជាប់ទៅពេញប្រូស្តាតហ្នឹងអញ្ចឹងបានថាមូលហេតុបង្កនេះគ្រោះក្ពិញប្រូស្តាតអាច prostat អាចកើតឡើងពីការកើតមានកាល់ស្យូមកបោកកឬមានគ្រោះតម្រងនោមដែលត្រូវហូរតាមមងហួរនោមក៏ប៉ុន្តែក៏អាចនៅជាប់នឹងកពិនប្រូស្តាតនឹងផងដែរបាទវាត្រូវហូរមកអញ្ចឹងបាទវាត្រូវហូរមកតាមតាមអានេះហ្នឹងអាផ្លោកនោមយើងហ្នឹងມັນមានរុនចេញមកអញ្ចឹងវាត្រូវហូរតាមហ្នឹងមកហើយដល់វាហូរដល់អស់បាទជាពិសេសនៅពេលដែលយើងមានរីកមានជំងឺរីកកពិនប្រូស្តាតផងហើយយើងមានជំងឺរីកកពិនប្រូស្តាតផង អញ្ចឹងវាប្រឈមគៀបអាកំបោអាកាល់ស៊ូមនឹងជាប់ទៅនឹងណាហើយបើមានគ្រោះអីតូចតូចមកទៀតនៅទៅនឹងជាមួយគ្នានឹងឯងណាអញ្ចឹងហើយបានថាជំងឺនេះជាជំងឺដែលមនុស្សប្រុសយើងគ្រប់គ្នាគឺកើតគ្រាន់តែអ្នកខ្លះគ្រោះវាមិនសូវមានទេបាទច្រើនតែទៅជាកំបោណាប៉ុន្តែវាអាស្រ័យទៅលើរាងកាយដែរដូចខ្ញុំនិយាយអញ្ចឹងបើមិនក្នុងករណីមនុស្សហ្នឹងមានគ្រោះប្រឈមការកើតគ្រោះក្នុងទៅពេញប្រូស្តាតនឹងទៀត ណៃគ្រោះកើតហ្នឹងគឺកើតមកពីរឿងរឿងវាធ្លាក់មកចូលផ្លោកនោមហើយវាធ្លាក់មកតាមក្រពេញប្រូស្តាតហ្នឹងយល់ទេវាចា៎អញ្ចឹងហ่ะបាទអញ្ចឹងហើយនេះជារឿងមួយដែលគូគិតគូណាហើយសួរថារោគសញ្ញាយ៉ាងម៉េចបាទរោគសញ្ញាកើតគ្រោះក្រពេញប្រូស្តាតឬក៏ក្បោជាប់ក្រពេញប្រូស្តាតបើរោះខ្លះមានជំងឺគ្រោះក្រពេញប្រូស្តាតបណ្ដាលឲ្យឈឺចង្កេះយល់ទេឈឺចង្កេះឈឺប្រដាប់ភេទ ជ <cin> <and true> ាចន្លោះប្រភេទនឹងទវាធំហើយអាចនោមញឹកញយបាទកើតគ្រោះនឹងជូនកាលអត់ដឹងហេវាតិចតួអត់ដឹងទេណាប៉ុន្តែក៏វាអាចបង្ហាញប៉ិនបង្ហាញហ្នឹងនៅពេលដែលវាធ្វើទុកហើយធ្វើទុកយ៉ាងម៉េចធ្វើទុកវាអាចស្ទះវាអាចស្ទះវាអាចរលាកឃើញណាអាចស្ទះរលាកអានឹងវាធ្វើទុកឃើញណាបាទអានឹងអញ្ចឹងហ่ะអញ្ចឹងហើយបាទពេលខ្លះទៀតវាអត់ធ្វើទុកទេវានៅទូចអីយ៉ាងទៅវាមិនទាន់មានចំនួនច្រើនអញ្ចឹងយើងនៅធម្មតា រីករៀងល្អល្អបន្តិចតួចអីចឹងទៅបាទដល់ទៅពេលមានចំនួនច្រើនវាធ្វើទុកអស់ហ្នឹងហើយទៅទុកគ្មានអីក្រៅពីការអលាកហ្នឹងអលាកហើយវាឈឺនេះវាក្រអញ្ចឹងណាបាទអញ្ចឹងហើយបាននៅក្នុងនេះបញ្ជាក់តាបរោះខ្លះមានជំងឺគ្រោះក្ពិញប្រូស្តាតបណ្ដាលឲ្យឈឺចង្កេះឃើញទេហើយហ្នឹងចាំឈឺចង្កេះឈឺប្រដាប់ភេទឃើញទេឈឺឈឺអកុលបាទឈឺអាអកុលចេញពីផ្លោកនោះមកហ្នឹងឃើញទេឈឺចន្លោះប្រដាប់ភេទនឹងពឿធំ ធម្មតាអឺអាចឈឺនៅក្នុងក្រោមហ្នឹងក៏មានដែរចន្លោះពីប្រដាប់ភេទនឹងទ្វារធំចន្លោះហ្នឹងបាទហើយក៏អាចនោមញឹកញាប់ផងដែរឃើញណ៎បាទអញ្ចឹងអាហ្នឹងគឺជាសញ្ញាសញ្ញាឲ្យយើងដឹងណ៎បាទហើយដើម្បីឲ្យដឹងគ្រោះហ្នឹងយ៉ាងណាយ៉ាងណាហ្នឹងប៉ិនិតមើលបាទខាង ABC ប៉ិនិតជូនអត់គិតថាវិការទេប៉ុន្តែគាត់ថានៅសម័យ COVID នេះយើងផ្អាកសិន ណាប៉ុន្តែយ៉ាងណាក៏ដោយយើងគัวតែផឹកផលិតផលដូចខ្ញុំបានលើកឡើងអញ្ចឹងថាទឹក ক্লো រ៉ូហ្វីលគឺផឹកសម្អាតការពារឲ្យទៅពោះអាជំងឺហ្នឹងគឺជាជំងឺរបស់បារោះហើយអាចបិឈោមជំងឺហ្នឹងគឺអាចបិឈោមបាទគ្រុបគ្នាអញ្ចឹងគឺកើតបាទបើមិនតែយើងមិនបានដោះស្រាយទេវាបិឈោមនឹងការកើតអាជំងឺហ្នឹងបាទអញ្ចឹងនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាបាទនេះគ្នានេះគឺពេញប្រូស្តាតបាទ អាយនេះរីចបាទជំងឺរីចក៏ពេញប្រូស្តាតដែររីចរីចបាទហើយអាពេញប្រូស្តាតវាចន្លោះហ្នឹងឯដល់បង្ហូរអាបង្ហូរមកវាគៀបជាប់ទៅហ្នឹងបាទទឹកនោមហ្នឹងប្រសិនបើក្កពេញប្រូស្តាតឬក៏កបោជាប់ក្កពេញប្រូស្តាតមិនត្រូវបានព្យាបាលនោះទេតើនឹងមានរឿងអីកើតឡើងបាទបើសិនយើងអត់ព្យាបាលឬក៏ព្យាបាលតែវាអត់ត្រូវសួរថាមានរឿងអីកើតឡើងឃើញណា ផលលំបាកនៃការកើតគ្រោះក្ពិញប្រូស្តាតអាចនាំឲ្យរលាកក្ពិញប្រូស្តាតនិងរលាកផ្លោកនោមក្នុងផងដែរបាទជាទូទៅកាលណាយើងអត់ព្យាបាលទេវារលាកអារលាកហ្នឹងអាចរលាកទៅផ្លោកនោមទៀតណែវាចេះព្រោះកាលណារលាកអីវាដេញតជះថយក្រោយណែដោយសារដោយសារវារលាកអញ្ចឹងឥទ្ធិពលនៃការរលាកហ្នឹងអាចជះទៅក្រោយទៀតណែចូលមកផ្លោកនោមវិញណែអាហ្នឹងអញ្ចឹងផលលំបាកវាគឺអត់ព្យាបាលរលាកហើយរលាកហ្នឹងកាលណារលាកខ្លាំងហូរឈាម នៅមកយំកាត់ឈៀមអីចឹងទៅអានឹងមកពីរលាកក៏ពេញប្រាសាទហើយឈឺចាប់ធ្ងន់បានណធួរការមិនកើតឃើញណអានឹងផលលំបាកក្នុងការដែលយើងមិនបានព្យាបាលតែបើយើងបានព្យាបាលវាអត់អីទេណអត់អីទេណអញ្ចឹងហើយណនេះជាអ្វីមួយដែលចង់លើកឡើងបញ្ជាក់ជូនណអញ្ចឹងឆ្លើយទៅបាទសិនក្នុងករណីយើងមិនព្យាបាលទេណគឺថាវាប្រឈមការរលាកនឹងឯងហើយរលាកវាមានពីស្រាលទៅធ្ងន់យ៉ាងទៅឃើញណបាទ អានេះតាមរយៈការដែលយើងមេកូណាឃើញគេពេញប្រូស្តាតតែហ្នឹងគេពេញប្រូស្តាតយើងណាចន្លោះហ្នឹងគេអញ្ចឹងអញ្ចឹងវាត្រូវហូរមកគេណាបាទនេះឯតយោហូរមកកੰណប្រដាប់ភេទហ្នឹងគេណាអញ្ចឹងនេះនេះប្លោកនោមនៅលើនេះណាអញ្ចឹងវាត្រូវហូរមកណាមានតយោមួយទៀតនេះសម្រាប់ទឹកកាមណាអាម្ខាងទៀតចេញមកម្ខាងហ្នឹងអាហ្នឹងគឺគឺតយោបង្ហូរទឹកកាមបាទចេញពីក្រៅមក ណ៎អញ្ចឹងគឺពេញប្រសាទឯនៅចន្លោះហ្នឹងអាចន្លោះហ្នឹងហីទួលនីតិវាដល់ហីកំពិញប្រសាទនេះសម្រាប់ជួយធ្វើអីសម្រាប់បញ្ចេញទឹករំអិលបាទដើម្បីជួយទឹកកាមហ្នឹងឲ្យវាហូរចេញមកក្រៅប៉ុន្តែពេលប្រឈមការលៀកអាក alé ហ្នឹងអញ្ចឹងហើយបានថាជំងឺនេះកាលណាលៀកកំពិញប្រសាទក៏មានផលលំបាកនៅក្នុងការរំភេតណារំភេតហ្នឹងអាចឈឺទៀតអាចឈាមទៀតណាយូរក៏វាឈាមវាលៀកនោះធម្មតាវាកំឡាំង កកាត់កម្លាំងអីចឹងទៅអាហ្នឹងវាគ្រោះថ្នាក់បាទអញ្ចឹងហ្នឹងចង់បិយលជូនណាហើយសួរថាចុះជាបាលរបៀបម៉េចប្រតិបត្តិអត់វែងទេពីគាត់មានអីនិយាយទៅវែងទេអាក៏ពេញប្រុសណែក្បោហ្នឹងវាជាប់ទៅហ្នឹងហើយកើឡើងវាធម្មតាវាត្រូវតែកើព្រោះយីទឹកដែលយើងតុលទៀនយើងកាត់ទឹកវាមិនស្អាតឃើញទេអញ្ចឹងទឹកក្នុងទឹកហ្នឹងវាមានកកកមានក្បោដែលត្រូវច្រោះចោលមកជាមួយទឹកនោមហ្នឹងរហូតដល់ថ្នាក់គ្រោះទៀតអញ្ចឹងដូចបានលើកឡើងអញ្ចឹងណា ហើយអញ្ចឹងគ្រោះហ្នឹងវាចេញវាធ្លាក់មកពីលើមកវាទៅជួលផ្លោកនោមហើយគ្រោះខ្លះវាដូចឡាត់ៗហ្នឹងជួនកាលវាមកដល់ក្កពេញប្រូស្តាតហ្នឹងជាប់តែនឹងវាមិនមកក៏មានដែរបាទហើយជាប់ទៅវាលាកអីចឹងហូហែណាព្យាបាលរបៀបព្យាបាលហ្នឹងគឺมันពិបាកព្យាបាលទេបើមិនក្នុងករណីគ្រោះនោះវានៅតូចតាចអីចឹងលើកលែងទៅធ្ងន់ធ្ងរអានឹងរឿងផ្សេងដែលត្រូវដោះស្រាយណាបាទហើយជាពិសេសខ្ញុំបាទសូមធ្វើការណែនាំឲ្យការពារ ជាបាល់ដោយប្រើប្រាស់ឧបករណ៍កោសចិញ្ចតាមបងហូនោមបាទអាហ្នឹងបើក្នុងករណីគ្រោះនោះវាធំណាវាធ្វើទុកខ្លាំងអឺមើលទៅផឹកមិនបាត់តើតកោសវាទេហ្មងបាទគៀចិញ្ចកោសចិញ្ចអាហ្នឹងក្នុងករណីវាធំធំណាវាអត់អត់ផឹកទៅវាធ្លាក់មកអាហ្នឹងត្រូវតែអនុវត្តហើយហើយអាហ្នឹងវាធម្មតាវាត្រូវឈឺចាប់អស់លុយណាអាឈឺចាប់ហើយអស់លុយអញ្ចឹងច្រើនអញ្ចឹងទៅ ប si no? ាទ like ព huh? ្យាបាលមួយទៀតគឺដល់ປរើប្រាស់អាហារបំពន់ណាປរើប្រាស់អាហារបំពន់ដើម្បីអីអាហារបំពន់មានប្រភេទវាដើម្បីទម្លាក់គ្រោះនឹងចេញដើម្បីសម្អាតកបោរនឹងចេញណាហើយមួយទៀតអាចປរើប្រាស់អសតអសតនឹងປរើដើម្បីកុំឲ្យវាឈឺចាប់អីទេហ្នឹងហ៎បាទក្នុងករណីអ៊ីចឹងវាច្រើនតែលាកអ៊ីចឹងវាក៏អមជាមួយអសតទៅហ្នឹងបាទអ៊ីចឹងព្យាបាលនឹងគឺអ៊ីចេះនេះបើមិនក្នុងករណីគ្រោះនឹងវាធំវាខ្លាំងកបោរនឹងវាក្រាស់ខ្មឹកហើយ អានឹងគេប្រើប្រាស់ឧបករណ៍ណាដើម្បីដើម្បីសម្អាតណាเตียงកោសចេញនេះដូចក្នុងរូបភាពហ្នឹងទេបាទអាហ្នឹងគឺគេលុបកោសហ្នឹងអាលុបកោសហ្នឹងលោកតាមពងហួរនោមឬប្រុសយើងហ្នឹងលុបចូលទៅក្នុងកោសយកក្បោវចេញអស់គេគេសែកក្បោវអសសសគេក្បោវហ្នឹងបាទអសសសគេក្បោវឲ្យអាធំគ្រូហ្នឹងគេទេបាទគ្រូអាធំហ្នឹងអញ្ចឹងឲ្យបានថានេះគឺជាអានេះជាខ្សែវីដេអូណាខ្សែវីដេអូយើងមានខ្សែវីដេអូហ្នឹង ណ៎បង្ហាញជូននៅការកោសយកអាកបោនឹងចេញហ្នឹងបាទហ្នឹងសត្វតែជឿងដែលត្រូវគ្រោះត្រូវចំណាយលុយឲ្យត្រូវអស់លុយច្រើនហ្នឹងគឺចាក់ទៅទៀតបាទប៉ុន្តែបើលមមលមហ្នឹងគឺយើងមិនបាច់ប្រើវិធីហ្នឹងក៏បានណ៎នេះលើលើនៃព្រីមវិធីហ្នឹងស្មួនហើយបាទដោះស្រាយលែងចេញឲ្យវិធីដែលដែលដែលត្រូវអនុវត្តហ្នឹងគឺប្រើប្រាស់ផលិតផលហ្នឹងដល់ខ្ញុំលើកឡើងអញ្ចឹងនេះអានេះព្យាបាលដោយប្រើហ្នឹងទឹក chlorophyll ហ្នឹងដាក់ឲ្យខ្លាំងបំផុត ហើយនឹងនេះ ister C vitamin C នេះដាក់ឲ្យខាងពុទ្ធបាទ spirulina maca នេះបាទសំខាន់ណាស់អាទឹក chlorophyll spirulina maca នឹងគឺថាសំខាន់ណាស់បីនឹងបាទព្យាបាលតែកតកាត់ក្បោឯហ្នឹងដាក់ឲ្យផឹកឲ្យខាងណ៎ទឹក chlorophyll ឯហ្នឹងដើម្បីវ َهُ អាក្បោហ្នឹងហូអាគ្រោះនឹងចេញមកតាមតាមពងួននោមយើងហ្នឹងកុំទុកតទៀតទៅហ្នឹងបាទប៉ុន្តែក្នុងករណីដែលយើងព្យាបាលតាមរយៈការ ແລະកោសអីអ៊ីចេះអានឹងបានន័យថាវាធ្ងន់ពេកទៅហើយមានន័យថាផលិតផលអាចធ្លាក់មករីនៅជាប់ទៅនឹងព្រោះអានឹងវាស្អិតទៅដោយច្រើននៅក្នុងហ្នឹងវាស្អិតទៅដោយតាំងពីតាំងពីពពួកប្រូតេអ៊ីនតាំងពីយូរីកអាស៊ីតនៅក្នុងហ្នឹងតាំងពីសារធាតុផ្សេងផ្សេងដែលវាស្អិតជាប់គ្នាវាអាចធ្លាក់មករីអានឹងទុកដល់វាដុសស្នាមអាដុសស្នាមអានឹងប្រៅវិធីសាស្ត្រព្យាបាលបែបលក្ខណៈកោសគីអ៊ីចឹងហើយ បាទតែបើសិននៅក្នុងករណីថាអីឥឡូវនេះវានៅស្រាលទេតិចតួចទេដាក់តែផលិតផលមកបាត់ហើយណ៎អញ្ចឹងផលិតផលឯគួរប្រើនឹង៣នឹងហើយនឹងពពុះតែសូឡូនេះគួរប្រើដែរដើម្បីអឺជួយណ៎តែសូឡូនេះប្រើប្រាស់ដើម្បីជួយដល់តម្រង់ណោមផងហើយជាពិសេសបាត់ជើងធំនឹងដែរឃើញណ៎បាទប៉ុន្តែតួអង្គសំខាន់គឺ៣មុខនេះ៣មុខនឹងតួអង្គសំខាន់ហើយបាទអញ្ចឹងឥឡូវនេះខ្ញុំបាទសូមធ្វើការបញ្យលប៉ុណ្ណឹងតកតងទៅនឹងក្បោគ្រោះ អឺក្រុំក្បពេញប្រូស្តាតនេះដែលជាជំងឺមួយមនុស្សយើងកើតគ្រប់គ្នាជាពិសេសប្រុសបាទប្រុសប្រុសគឺត្រូវទទួលនៅអាបញ្ហាហ្នឹងហើយគេខ្ចិងបផត់ទេដាក់គេខ្ចិងបផត់ទេជាពិសេសអ្នកដែលមានប្រវត្តិគ្រោះតំរងនោមអ្នកដែលមានបញ្ហាទឹកនោមកកណាទឹកនោមសើតែក្បោសើកកអាហ្នឹងគេខ្ចិងអត់បផត់ទេហ្មងបាទអញ្ចឹងអឺយកល្អដោះស្រាយហើយការដោះស្រាយ៣មុខមិញហ្នឹងណា ដ <tr combinational alcohol Christina> ោះស្ស្រាយទាំងប្រមមកបាទទាំងបញ្ហាគ្រោះតម្រងនោមក៏អាអាអាផ្លោកនោមក៏អាក្កពេញប្រូស្តាតក៏អានិយាយចំគឺខ្សែផ្លូវនោមតាំងពីលើដល់ក្រោមណាតាំងពីអឺអឺ kidney ពីពីពីតម្រងនោមហ្នឹងរហូតមកដល់ផ្លោកនោមរហូតមកដល់ក្កពេញប្រូស្តាតណាមកខ្សែពីលើដល់ក្រោមហ្នឹងគឺថាព្យាបាលត្រូវទាំងអស់អត់ប្រប៉ាត់ណាបាទអញ្ចឹងបងបងបងអាយតាកតងណាបើសិនណត្រូវការដោះស្ស្រាយ តែកតងតនឹងកបោជាប់ក្បិញប្រូស្តាតឬក៏គ្រោះជាប់ក្បិញប្រូស្តាតបាទសុំសុំអញ្ជើញតំណងលេខទូរស័ព្ទបាទហើយចង់ចង់បានចំណេះដឹងអីមើល YouTube ណានៅក្នុងនឹងមានទាំងអស់ខ្ញុំបាទពងហោះនៅគ្រប់រឿងនៃបញ្ហាសុខភាពបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាគុំភ្លេចតំណងតាមទូរស័ព្ទបាទហើយជួយ share តតគ្នាផងបើសិនបងបងបងអូនបាទមានមិត្តភក្តិអីជួយប្រាប់តតគ្នា អ <Gã> ំពីព an ្រោះពេលខ្លះគ្នាមានអាចជំងឺចឹងៗមិនដឹងទៅរកដោះស្រាយណាតែពុតដោះស្រាយស្រួលអត់ប្រាប់អីណាបាទសូមអរគុណសូមជម្រាបលាបាទ